ប្រិមិតជាទីមេត្រីប៉ិចសុភាថ្ងៃខួប37ឆ្នាំមិនភ្លេចគុណលោកជុំប៊ុនធឿនប៉ិចសុភាបានប្រារម្យខួបកំណើតគម្រប់អាយុ37ឆ្នាំនៅថ្ងៃទី9ខែមិថុនាឆ្នាំ2021នេះដោយនាងថ្លែងសាថាអរគុណម៉ៃអរគុណបងប្រុសអរគុណបងស្រីអរគុណហ្វែនទាំង25ខេតក្រុងអរគុណដែលតែងតែស្រឡាញ់និងចូលចិត្តនាងខ្ញុំរហូតមក ឆ្នាំនេះសំត្រឹមមនុស្សជុំវិញខ្លួនមានសក្តាដូចសុងខ្ញុំ37ឆ្នាំហើយតាមព័ត៌មាននៅថ្ងៃខួបកំណើតបិសុភាននេះកែមិនឃើញគូស្នេហ៍របស់នាងបូរ៉ះសង្ហាលោកឈឹមសក្តាជុនកាដោពិសេសទៅសុភាននោះទេតើបធ្វើឲ្យមានការសង្ស័យថាចំណងស្នេហានេះហាក់មានការប្រែប្រួលព្រោះនៅថ្ងៃពិសេសបៃជីលោកសក្តាមិនយកចិត្តទុកដាក់លើសងសាទៅវិញ អីសុភាបាន5តាមទូរស័ព្ទថាកាដូពិសេសអីអីគឺអត់ទេព្រោះខ្ញុំពិសេសគ្រប់ថ្ងៃហើយដោយសារតែនៅក្នុងផ្ទះមានសក្តិដៃសុងគ្រប់គ្នាគឺបានហើយចំពុះសក្តាវិញគាត់បានមកសប្រាយខ្ញុំមុនហើយព្រោះគាត់ត្រូវទៅថតគាត់បានធ្វើខូបឲ្យខ្ញុំហើយតាំងពីមុនកេរដោយសារគាត់ជាប់ធ្វើការអ្នកយកព័ត៌មានយើងបានទេតាមឆាត Facebook ទៅលោកឈឹមសក្តា តែតេជោលោកមិនលើកឡើយចំពោះកាដាក់សំណួររឿងតេតងថ្ងៃកំណើតសុភាលោកបានជូនអវ័យខ្លះទៅនាងនោះកោសង្សាតារាហងមេរូបនេះមិនឆ្លើយតបដែរដោយឡែកបិសុភាវិញបានបន្ថែមថាសម្រាប់កាដូពិសេសរបស់នាងនៅថ្ងៃខួបឆ្នាំនេះនាងទទួលបានការ surprise គឺគ្រូភ្លេងរបស់នាងគឺលោកមេសុគន្ធហើយគ្រូអួយសុភាវិចារថា នៅថ្ងៃខೂបនេះលោកគ្រូអ៊ុយបានធ្វើប័ណ្ណឈប់ដាញ់ដលជាប័ណ្ណភ្លេងថ្មីឲ្យខ្ញុំច្រៀងហើយគាត់បានច្រៀងជាមួយដែរការផ្ញាក់ផ្អល់របស់ខ្ញុំជាងគេគឺត្រង់កន្លែងច្រៀងនឹងតែម្ដងព្រោះគាត់ធ្លាប់ប្រាប់ថាអត់ចេះច្រៀងទេដល់ពេលគាត់ច្រៀងខ្ញុំ surprise ណាស់ អ្វីដែលសំខាន់មែនតើនោះគឺក្នុងនោះមានរូបថតលោកជុំប៊ុនធឿនដែលជាអ្នកសរសេរបទមួយនេះឡើងកាលពីជាង10ឆ្នាំមុនក្រៅពីត្រូវលោកឈឹមសក្តានឹងគ្រូអ៊ុយធ្វើឲ្យ surprise ថ្ងៃពិសេសនោះបិចសុភារនៅតែមិនភ្លេចគុណលោកជុំប៊ុនធឿនដែលធ្លាប់និពន្ធបទចម្រៀងឲ្យនាងច្រៀងជាច្រើនបទកាលពីជាង10ឆ្នាំមុនរហូតធ្វើឲ្យនាងល្បីល្បាញមកដល់ពេលបច្ចុប្បន្ន នាងធ្លាប់និយាយថាការដែលនាងចេះនិពន្ធបົດចម្រៀងនេះក៏បានតន់មកពីការណែនាំពីកະអ្វីជុំបຸນធឿនដែរ